Hello ត្រៀមទៀតហើយមកហូបគេ picnic នំនួននេះមើលវ៉ាវក្រៀមប៉ុណ្នេះហ្មងក្រៀមពេកដូចខ្សោះចន្ទ្រូណាមាន់នេះគេមានគ្រឿងក្នុងណានៅក្នុងក្នុងខ្លួនមាន់នេះ មានតបែកមានពុត្រាស្វាយម្លក់មកអែមផ្អកកពើ ពិផាវដាក់មួយកធុងទៅមានតកកនៅពីក្រោមជាក់ជាក់ចឹងទៅដាក់ខាងក្រោមក៏មានតកកដែរណាមកកធុងនេះល្មមអ្នកនេះស្រួលប្រើនេះខ្ញុំទិញពីមេមេត្រូនៅបារាំងមកវាមុំហ៎មុំជាងកែស្នោយើងឆ្ងាយណាចានកដាស់លព្រាមានមួយអែមកបិត ខ្ជូតទេនេះឆ្នាំងបាយលើកទាំងឆ្នាំងហ្មងប៊ីផ្លិចបាយអាទិត្យមុនកពតអាទិត្យនេះការីរំចា